ស្ដីបងស្វាគមន៍មកកាន់ណាម៉ាយ៉ា Homestay ទីនេះគឺជាដំណាក់សូយ៉ា01ទស្សនភាពនៅជុំវិញនៃវីឡាមួយនេះគឺថាមានលក្ខណៈប្លែកហើយអ្វីដែលសំខាន់ហ្នឹងគឺវីឡាដំណាក់សូយ៉ា01នេះគឺមានរហូតដល់2ជាន់ចំពោះនៅខាងមុខនៃវីឡាវិញគឺថាមានភាពធំទូលាយដែលអាចឲ្យបងងាយស្រួលក្នុងការចតរថយន្តតោះឥឡូវយើងនាំបងទៅមើលនៅខាងក្នុងក៏ដូចជាទស្សនភាពនៃវីឡាវិញម្ដងសម្រាប់វីឡានេះដែរគឺថាទ្វារចេញចូលគឺមានមួយប៉ុន្តែពេលដែលបងបើកម្ដងចូលខាងក្នុងបងនឹងឃើញទ្វារមួយជាន់ទៀតហើយឃើញចរាឡើងទៅជាន់ខាងលើហើយទ្វារកញ្ចក់មួយជាន់ទៀតហ្នឹងពេលដែលបងបើកមកគឺបងនឹងឃើញបន្ទប់ទទួលភ្ញៀវហើយចូលម្ដងមុនគេគឺបងឃើញទស្សនភាពបន្ទប់ទទួលភ្ញៀវមុនគេនឹងតែម្ដងហើយកង់តាក់បើកនៅកន្លែងនេះបងហើយយើងអាចបើកខាងហើយបានហើយបើយូរទៅខាងនោះគឺយើងឃើញភ្នំឃើញឆ្កាតរ៉េននៅជាប់នៅខាងហ្នឹងទៀតហើយមានអាហារទឹកនៅខាងមុខហ្នឹងហើយទ្វារកញ្ចក់នេះបងអាចរុញបើកវាធំបាននៅខាងក្នុងវីឡាដំណាក់សូយ៉ា DS01 នេះគឺថាមាន3បន្ទប់គេងនៅជាន់ខាងក្រោម2ហើយនៅជាន់ខាងលើមួយទៀតដោយសារតែវីឡានេះគឺមានរហូតដល់2ជាន់នោះបងហើយសម្រាប់ផ្ទះបាយវិញគឺមាននៅខាងក្បែរបន្ទប់គេងនេះមួយហើយខាងនេះគឺមានបន្ទប់ទទួលភ្ញៀវហើយនៅខាងមុខនេះគឺមានអាងហារទឹកមួយទៀតទស្សនភាពនៅខាងក្នុងវីឡានេះដែរគឺថានៅជាន់ខាងក្រោមមានខ្យល់ចេញចូលក៏ដូចជាមានពន្លឺចេញចូលគ្រប់គ្រាន់ជាពិសេសនៅជាន់ខាងក្រោមគឺមានបន្ទប់គេង2បន្ទប់ទឹក3ផ្ទះបាយនិងបន្ទប់ទទួលភ្ញៀវហើយអ្វីដែលកាន់តែពិសេសហ្នឹងគឺមានអាងហែលទឹកផងដែរសម្រាប់នៅជាន់ខាងលើវិញគឺថាមានបន្ទប់គេងមួយទៀតព្រមទាំងមានវេរ៉ង់ដាហើយនិងបន្ទប់ទឹកមកមើលទស្សនភាពនៅជាន់ខាងលើនេះដែរគឺថាមានសភាពធំទូលាយអ្វីដែលកាន់តែពិសេសសម្រាប់វីឡាមួយនេះដែរគឺថាមានខ្យល់ចេញចូលទស្សនភាពឯហ្នឹងគឺថា view មើលទៅខាងណាក៏ស្អាតដែរពន្លឺចេញចូលគ្រប់គ្រាន់បងមើលទៅជ្រុងណាក៏ឃើញទេសភាពឃើញភ្នំដូចនៅអ្វីដែលបងបានឃើញនៅក្នុងវីដេអូជាក់ស្ដែងនឹងអញ្ចឹងបងជាពិសេសគឺថាវេរ៉ង់ដានៅជាន់ខាងលើហ្នឹងគឺថាមានភាពធំទូលាយមែនតើបងមកជាលក្ខណៈគ្រួសារអីហ្នឹងគឺថាត្រូវប៉ក់តែម្ដងមិនត្រឹមតែគ្រួសារទេបងចង់មកជាលក្ខណៈមិត្តភ័ក្តិឬក៏ក្រុមការងារជាមួយនឹងទស្សនភាពនៅវេរ៉ង់ដានេះដែរគឺថាបងអាចធ្វើកម្មវិធីជួបជុំជប់លៀងធ្វើសាច់អាំងល្ងាចឡើងអីហ្នឹងគឺថាអែមកប់សេរីតែម្ដងបងមកឥឡូវយើងនាំបងមកមើលពីបន្ទប់គេងនៅជាន់ខាងលើសិនបន្ទាប់មកចាំយើងទៅមើលបន្ទប់គេងនៅជាន់ខាងក្រោមវិញចំពោះបន្ទប់គេងនៅខាងជាន់លើនេះគឺបងអាចចេញចូលបានទ្វារ2ទ្វារកញ្ចក់ដូចគ្នាដូចនៅអ្វីដែលបងបានឃើញនៅក្នុងបន្ទប់គេងនេះអញ្ចឹងបង view ក៏ដូចជាទស្សនភាពហ្នឹងគឺថាស្អាតតែបងឃើញភ្នំបងឃើញចំការទុរេនលក្ខណៈពិសេសនៃបន្ទប់គេងនេះដែរណាបងពេលព្រឹកឡើងនៅពេលដែលបងក្រោកពីគេងមកនៅពេលដែលមេឃស្រឡះល្អមេឃអំណោយផលគឺបងនឹងឃើញថ្ងៃដែរពេលព្រឹកឡើងគឺថាស្អាតតែហើយជាពិសេសហ្នឹងគឺថានៅពេលដែលមានពពកផ្សែងអាប់តិចអីហ្នឹងគឺថារឹតតែស្អាតមួយកម្រិតថែមទៀតចំពោះបន្ទប់ទឹកគឺថានៅក្បែរបន្ទប់គេងនឹងដែរទេមានទឹកក្តៅទឹកត្រជាក់សម្ភារៈប្រើប្រាស់គ្រប់គ្រាន់មាន bathtub នៅខាងក្នុងមានទូសម្រាប់ឲ្យបងដាក់សម្លៀកបំពាក់ក៏ដូចជារបស់របរផ្សេងយ៉ាងណាមិញនៅជាន់ខាងលើនឹងដែរគឺថាមានសាឡុងសម្រាប់អង្គុយលេងឬមួយក៏ជជែកគ្នាលេងហើយជាពិសេសគឺថាមានតាប៊ីយ៉ាសម្រាប់ snorkel ទៀតបងបន្ទាប់ពីយើងបានមើលពីបន្ទប់គេងក៏ដូចជាទស្សនភាពនៅជាន់ខាងលើដូចរាល់ឥឡូវនេះយើងនាំបងមកមើលពីបន្ទប់គេងនៅជាន់ខាងក្រោមទស្សនភាពនៅខាងក្នុងបន្ទប់គេងនេះដែរពេលដែលបងចូលមកគឺបងអាចបើកភ្លើងបាននៅក្បែរមាត់ទ្វារពេលដែលបងចូលមកហ្នឹងណាបន្ទប់គេងមានភាពធំទូលាយមានម៉ាស៊ីនត្រជាក់ហើយការដេកវិញគឺថាមានភាពតាក់ទាញជាធម្មតាពេលដែលយើងមក relax មកលំហែកាយគឺយើងត្រូវការកន្លែងដែលស្អាតមានផាសុកភាពជាពិសេសគឺថាចំណុចតាក់ទាញគឺថា view នឹងតែម្ដងខាងក្រៅបន្ទប់គេងគឺមានទូសម្រាប់ដាក់សម្លៀកបំពាក់ក៏ដូចជាកញ្ចក់ហើយនៅមាន Thinner សម្រាប់ដាក់អីវ៉ាន់បានច្រើនចំណែកបន្ទប់ទឹកវិញគឺថាមានសម្ភារៈប្រើប្រាស់ដូចជាកន្សែងសាប៊ូកក់សក់សាប៊ូដុសខ្លួនមានទឹកក្តៅទឹកត្រជាក់ក៏ដូចជា bathtub សម្រាប់ត្រាំទឹកបានផងដែរឥឡូវយើងនាំបងទៅមើលបន្ទប់គេងមួយទៀតនៅកន្លែងក្បែរអាងហែលទឹកមកចំពោះបន្ទប់គេងមួយទៀតហ្នឹងគឺមានទ្វារ2ចេញចូលបងអាចចូលតាមទ្វារកញ្ចក់ក៏បានឬក៏តាមទ្វារឈើខាងនោះក៏បានដែរបន្ទប់គេងនេះដែរគឺនៅក្បែរអាងហែលទឹកមានភាពធំទូលាយមានម៉ាស៊ីនត្រជាក់បើនិយាយពី view វិញណាបងដូចដែលបងបានឃើញនៅក្នុងវីដេអូជាក់ស្ដែងអញ្ចឹងទេសភាពនៅពីខាងមុខបន្ទប់គេងគឺមានលក្ខណៈស្តៀងគ្នាទៅនឹងបន្ទប់គេងនៅជាន់ខាងលើខុសគ្នាតែបន្តិចបន្តួចទេបងដោយសារតែបន្ទប់គេងនៅជាន់ខាងលើបន្ទប់ទឹកគឺនៅខាងក្រៅចំណែកឯបន្ទប់គេងពីរទៀតនៅជាន់ខាងក្រោមហ្នឹងបន្ទប់ទឹកគឺនៅខាងក្នុងតួយ៉ាងបន្ទប់គេងនៅជាន់ខាងក្រោមគឺថាមានលក្ខណៈស្តៀងគ្នាអត់ខុសគ្នាបងទាំងបន្ទប់គេងទាំងបន្ទប់ទឹកក្រោយពីបងបានមើលពីទស្សនភាពបន្ទប់គេងទាំង3នៅជាន់ខាងលើក៏ដូចជានៅជាន់
ខាងក្រោមរួចរាល់ឥឡូវនេះយើងបង្ហាញបងពីផ្ទះបាយវិញម្ដងសម្រាប់ផ្ទះបាយនេះដែរគឺតែមានសម្ភារៈប្រើប្រាស់គ្រប់គ្រាន់មានទាំងចានស្លាបព្រាឆ្នាំង microwave កំសៀវដាំទឹកទូទឹកកកឆ្នាំងដាំបាយអគ្គិសនីចង្ក្រានអគ្គិសនីអ្វីដែលមិនឲ្យខ្វះបានហ្នឹងគឺថាគ្រឿងទេសដូចជាអំបិលស្ករប៊ីចេងងាយស្រួលទៅដល់បងអត់ពិបាកពេលដែលបងមកគ្រាន់តែបងទិញម្ហូបមកដូចជាគ្រឿងសមុទ្រត្រីបន្លែសាច់ឯហ្នឹងគឺថាសម្ភារៈនៅទីនេះគឺថាមានប្រើប្រាស់គ្រប់គ្រាន់ហើយនៅក្បែរនឹងដែរក៏មាន dining សម្រាប់ឲ្យបងញ៉ាំអាហារបានដូចគ្នារីឯបន្ទប់ទទួលភ្ញៀវនេះវិញមានសាឡុងសម្រាប់អង្គុយលេងឬមួយក៏បងចង់សម្រាននៅលើសាឡុងហ្នឹងក៏បានដែរជាពិសេសហ្នឹងគឺតែមានបំពាក់មកជាមួយនឹង Smart TV ម៉ាស៊ីនត្រជាក់ក៏ដូចជាកង្ហាលមួយវិញទៀតបើសិនជាបងមានក្មេងៗគាត់មកយើងក៏មានជាសម្ភារៈក៏ដូចជាប្រដាប់ប្រដាសម្រាប់ក្មេងៗលេងដូចគ្នាហើយម្យ៉ាងវិញទៀតគឺថានៅខាងក្នុងនៃវិឡាដំណាក់សូរិយានេះក៏មានបន្ទប់ទឹកមួយទៀតដែរគឺនៅខាងក្រៅក្បែរនឹងបន្ទប់ទទួលភ្ញៀវអរគុណច្រើនបងសង្ឃឹមថាបងនឹងពេញចិត្តហើយពួកយើងនឹងទទួលស្វាគមន៍បងក៏ដូចជារីករាយរងចាំទទួលបងយ៉ាងកក់ក្ដៅនៅទីនេះពី Amaya Homestay